ំបីថតនៅក្នុងបាននេះនៅស្ថានីយ៍នៅផ្លូវក្រំដីណាស្ថានីយ៍គេណាមាអូនឯងចេញមកដល់ខាងក្រៅបងប្អូនចេញមកផុតខាងក្រៅនេះសារអូតៃលគេធំធំនេះសិតជាប្រាសាទរបស់គេនៅក្នុងស្រុកសំណង់ចាស់ចាស នៃរបស់គេតាមទីក្រុងរបស់គេអានេះវាចូលវាចូលទីក្រុងខ្ញុំមកធ្វើកណាបាទអត់យកវាទេភ្លើងតិចបាទឃើញមកយករកអាដាក់ក្នុងគួយជាប់ទេអាយមកប្រហែលជាតាមផ្លូវហ្មងអាកាក់ហ្នឹងមកជីក្លោទ្វារចូលនៅស្ថានីយ៍រថភ្លើងទេរហមើលវិញហីក្លោក្រោយបាត់មកThank you.